cô ông bố tên nó ខ្ញុំរៀបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបងប្អូនថ្ងៃនេះខ្ញុំមកញ៉ាំអាពេញឆៅជាមួយអំបិលម្ទេសបងប្អូននេះអាពេញយើងសិតតពងពងឲ្យធំធំខ្លាំងមែនទែនបងប្អូនទាំងអស់គ្នាមើលណាអួយបងប្អូនហើយបងប្អូនយកខ្ទិះប៉ុណ្ណាបងប្អូនឃើញមើលគូតនេះសិតតពងហ្មងបងប្អូនមួយណាក៏មានពងណាអាពេញនេះបងប្អូនញ៉ាំទៅដល់ពេញចិត្តហ្មងណាឥឡូវថ្ងៃនេះខ្ញុំសុំញ៉ាំឆៅជាមួយអំបិលម្ទេសម្ដងបងប្អូនអួយសំខ
cút năng cặp pin pin mong bọn nó cái này này à lâu chọc đam nhà mấy một cụ đây nhang cụt sân ôi nó tí sập bông mà nhang bông ơi mơ nè mơ